ស្តីលោកអ្នកនាងមនស្សនាវត្ថុខ្មែរពិភពលោកគិតីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកែវសុជាតាសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅរ៍800ខែកដិកឆ្នាំរកាលពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី11ខែវិច្ឆិកាគ្រិស្តសករាជ2017លោកអ្នកនាងអ្នកស្តាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងបានស្តាប់សេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធនិមិត្តខ្មែរអាមេរិកស្ដីពីដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាតាមដោយភាពបន្តនៃកិច្ចសន្ទនារបស់លោកកឹមច័ន្ទវងជាមួយលោកប៉ែនសារួមនិងលោកវ៉ាសារឿនជជែកគ្នាស្ដីពីធរសាមគ្គីនេតិសិភៅអំពើឈ្លានពានរបស់ជនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារអានជូនស្ដាប់ដោយលោកសានសវិតរួចហើយនីតិតន្ត្រីប្រចាំថ្ងៃសៅរៀបរៀងដោយអ្នកស្រីខមមុំបន្តមកមាននីតិខ្មែរអ្នកចិត្តនិយមរៀបរៀងដោយលោកជាតិហងសាដោយលោកនឹងអានសិភៅខ្មែរអ្នកចិត្តនិយមរបស់លោកលឹកសំអឿនរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចា៎ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីថ្លែងរបស់លោកព្រំសានរ៉ាប្រធានក្រុមប្រឹក្សាពិភាក្សានៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកឬហៅកាត់ថា CAA អធិប្បាយស្ដីពីដំណោះស្រាយបញ្ហានៅក្នុងប្រទេសកម្ពុជាដែលកំពុងតែឈានទៅរករបបផ្ដាច់ការកម្មវិធីផ្សាយបន្តបន្តមកទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសិភៅអំពើឆ្លៀនពៀនរបស់ជួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកុមារបន្តអានជួនស្ដាប់ដោយលោកសានសវិតចាសូមស្ដាប់ដោយមេត្រីភាពអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានកាលពីម្សិលមិញខ្ញុំបាទអានសិភៅរឿងអំពើឆ្លៀនពៀនរបស់ជួនមកលើកម្ពុជាដល់ត្រង់នេះបាទប៉ុន្តែហួសពេលហើយការស្នើរោគជំនួយផ្នែកយោធាពីសហរដ្ឋអាមេរិកត្រូវបញ្ច្រាស់គ្នាជាមួយនឹងកម្មវិធីរបស់ Nixon ដែលប្រាថ្នាដកកងទ័ពអាមេរិកចេញពីយួនខាងត្បូងតាំងតពីឆ្នាំ1968ហើយការដកកងទ័ពនេះជាមិត្តរូបនៃការថយចុះនៃឥទ្ធិពលរបស់អង្គការសន្ធិសញ្ញាអាស៊ីអាគ្នេយ៍ SEATO ដែលសម្រាប់ប្រឆាំងជាមួយឥទ្ធិពលរបស់កុម្មុយនីសនៅក្នុងភូមិភាគហើយតើតនេះគឺជាវគ្គថ្មីស្ដីពីការប្រជុំមុខរបស់រដ្ឋាភិបាលលន់នល់ជាមួយយាកុងនិងយួនខាងជើងចាប់ពីឆ្នាំ1967ផ្ទុយពីការយល់ឃើញរបស់រាជខ្មែរស្រូតត្រង់កិត្យានុភាពផ្ទាល់របស់ស៊ីអនុបានត្រឹមតែចុះថយបន្តិចម្ដងបន្តិចម្ដងប៉ុន្តែតាមពិតដើម្បីឈានទៅដល់កម្រិតទាបបំផុតនៅរដូវក្ដៅនៅឆ្នាំ1969ដែលគេឈប់រុញរាក្នុងការទិទានគាត់សំបីក្នុងទីសាធារណៈស្ដីពីវត្តមាននៃពួកកុម្មុយនីស្តយួននៅកម្ពុជាសៀនុបានទទួលស្គាល់ដល់ការជ្រៀតចូលនិងការតាំងជាមូលដ្ឋានដែលជាមណ្ឌលសម្រាប់សម្រាកកាយជំរុំវឹកវើមន្ទីរពេទ្យឃ្លាំងសម្រាប់តម្កល់អាវុធនិងស្បៀងអាហារជាដើមសៀនុបានទាំងបោះពុំផ្សាយក្នុងទស្សនាវដ្ដីសង្គមរាស្ត្រនិយមនៅខែមិថុនា1969នៅសេចក្តីស្រង់អំពីការសន្ទនាដែលបានប្រព្រឹត្តទៅនៅថ្ងៃទី24អូសភាឆ្នាំដដែលហើយដែលតាមការណែនាំរបស់គាត់រវាងរដ្ឋទូតនៃយួនខាងជើងងឿងធឿងនិងរដ្ឋទូតនៃរណសេយ្យកុងងឿងវ៉ាន់ហៀវជាមួយឧត្តមសេនីយ៍លន់ណុលយោងតាមសេចក្តីរាយការណ៍នេះឧត្តមសេនីយ៍លន់ណុលកាលនោះជាអនុប្រធាននៃក្រុមប្រឹក្សារដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានរាយការណ៍ជូនរដ្ឋទូតរបស់យួនទាំងពីរថាតាំងពីមួយរយៈកាលមកហើយយើងសង្កេតឃើញថាវត្តមាននៃពលទាហានរបស់លោកបានคล้ายជាការកាន់កាប់ពិតប្រាកដតាមតំបន់ជាច្រើនក្នុងទឹកដីរបស់យើងតាមរដ្ឋាភិបាលខ្មែរភូមិភាគនៅខេត្តស្ទឹងត្រែងនិងរតនគិរីអាចត្រូវចាត់ទុកថាកាន់កាប់តាមផ្លូវយោធានិងរដ្ឋបាលដោយពលទាហានរបស់លោកជាពាក្យបន្ថែមរបស់ឧត្តមសេនីយ៍លន់ណុលដែលបានបញ្ជាក់ថានៅតំបន់មណ្ឌលគិរីការកាន់កាប់
ដោយពលទាហានរបស់លោកលើដែនដីមានច្រើនចំណុចដែលមានខ្លះជាមូលដ្ឋានសម្រាប់គ្រឿងភស្តុភារនិងកងទ័ពពិតៗជាមជ្ឈមណ្ឌលផ្នែកសុខាភិបាលពិតៗហើយជាបញ្ជាការដ្ឋានសម្រាប់ប្រតិបត្តិការពិតៗក៏មានដែរលោកក៏បានស្នើលន់នល់បានគូសបញ្ជាក់បន្ថែមទៀតក្នុងពាក្យថ្លែងទៅកាន់អ្នកការទូតយួនកុម្មុយនីសថានៅក្នុងតំបន់ទាំងនេះពលទាហានរបស់លោក ដោយតាំងខ្លួនជាម្ចាស់ពិតៗលើតំបន់កាន់កាប់បានចេញប្រើច្បាប់ទាំងឡាយដោយតម្រូវឲ្យអាជ្ញាធរស្របច្បាប់របស់យើងទាំងរាជសាមញ្ញទាំងយោធាស្នើរកការយល់ព្រមឬការអនុញ្ញាតជាមុនពីពលទាហានរបស់លោកដើម្បីអាចឆ្លងកាត់តាមតំបន់ទាំងនេះកាលពីឆ្នាំមុនក្នុងនាមនៃរដ្ឋាភិបាលហាណូយហ្វាំវ៉ាន់ដុងបានប្រកាសនៅក្នុងសារលិខិតមួយចុះថ្ងៃទី8មិថុនា1967ចំពោះសៀហនុថារដ្ឋាភិបាលហាណូយសូមបញ្ជាក់ជាឧឡារិកថាហាណូយសុខចិត្តទទួលស្គាល់នឹងគោរពបូរណភាពទឹកដីខ្មែរនៅក្នុងព្រំដែនបច្ចុប្បន្ន8ថ្ងៃមុននេះថ្ងៃទី31អូសភា1967គណៈកម្មាធិការមជ្ឈិមនៃរណសិរ្សរំដោះយាកុងបានទទួលស្គាល់ព្រំដែនបច្ចុប្បន្ននៃយួនខាងត្បូងនឹងកម្ពុជាហើយនៅថ្ងៃទី6មិថុនា1967 ប្រធាននៃរណសិរ្សរំដោះយាកុងងឿងហ៊ូធបានអះអាងអំពីការគោរពដល់ព្រំដែនខ្មែរចំពោះសៀហនុតាមសារលិខិតមួយដែលនៅក្នុងនោះប្រធាននៃរណសិរ្សរំដោះយាកុងបានបួងសួងឲ្យសម្ដេចនិងរាជរដ្ឋាភិបាលខ្មែរជួយប្រទេសមហាជោគជ័យក្នុងការរក្សានូវអធិបតេយ្យឯករាជ្យភាពអព្យាក្រឹតភាពនិងបូរណភាពដែនដីប្រឆាំងនឹងសកម្មភាពឈ្លានពានរបស់ចក្រភពនិយមអាមេរិកនិងបារីវ៉ា ដូច្នេះពួកកុម្មុយនីស្តយ៉ាងពិសេសដោយឡែកសម្រាប់គោរពនៅបូរណភាពដែនដីនៃប្រទេសជាមិត្តមួយសេចក្តីរាយការណ៍បានបញ្ជាក់ថាឧត្តមស្នងលន់នល់បានបន្តការបរិយាយទៅអ្នកការទូតយួនកុម្មុយនីស្តដោយបញ្ជាក់ភស្តុតាងអំពីការកាន់កាប់ពិតប្រាកដរបស់ពលទាហានយាកុងនៅក្នុងខេត្តកំពង់ចាមព្រៃវែងស្វាយរៀងព្រមទាំងការតាំងមូលដ្ឋានទាំងឡាយ មន្ត្រីក្រសួងការពារជាតិរបស់សៀនុបានបញ្ជាក់ទៅគូសន្ទនាយកងថាជាច្រើនគ្រាពលទាហានយួនខាងជើងនិងយាកងបានបាញ់ទៅលើកងទ័ពខ្មែរដែលបានទៅស្នើពួកគេឲ្យដកថយពីដែនដីខ្មែរហើយឲ្យឈប់ជួយខ្មែរក្រហមនៅក្នុងជួរទ័ពដែលមានយួនយាកងដូចជាក្នុងខេត្តពោធិ៍សាត់កំពង់ស្ពឺកំពតកំពង់ចាមនិងឆ្លូងរដ្ឋទូតរបស់យួនហាណូយបានឆ្លើយថាគេសោកស្ដាយចំពោះរលឧបតហេតុទាំងនោះ ដែលបញ្ជាក់ថាគេពុំបានដឹងសពគ្រប់អំពីឧបតហេតុទាំងនេះទេចម្លើយរបស់អង្គទូតយាកុងមាននៅក្នុងបន្ទាត់ធំធំដូចគ្នានិងចម្លើយរបស់ងឿងធឿងខាងលើប៉ុន្តែបើគេអានក្នុងសេចក្តីរាយការណ៍របស់ដំស្នៃលន់នល់អង្គទូតយាកុងងឿងវ៉ាន់ហៀវបានរំលឹកអំពីឧបតហេតុនៅព្រៃតាម៉ូក្នុងខេត្តស្វាយរៀងដែលតាមហៀវកងយុទ្ធពលខេមរៈភូមិន្ទបានបើកប្រតិបត្តិការប្រឆាំងលើមន្ទីរពេទ្យយាកុង ដោយទទួលស្គាល់របៀបនេះអំពីការតាំងទីដែលខ្មែរបានចោទប្រកាន់អដាមស្នេហ៍លន់នល់បានសងសម្ដីទៅវិញថាក្នុងករណីនេះពុំមែនជាបញ្ហាស្ដីពីមន្ទីរពេទ្យទេប៉ុន្តែអំពីពលទាហានរបស់លោកដ៏ច្រើនសន្ធឹកសន្ធាប់ប្រដាប់ដោយអាវុធគ្រប់គ្រាន់ដែលតាំងលេនឋានតាំងពីយូរឆ្នាំនៅក្នុងតំបន់នេះកងយោធពលខេមរៈភូមិន្ទដែលចេញប្រតិបត្តិការ ដែលក្រាន់តែបំពេញភារកិច្ចរបស់ខ្លួនដោយស្នើឲ្យពលទាហានរបស់លោកដកថយពីដែនដីខ្មែរបានទទួលការខូចខាតយ៉ាងច្រើនទាំងជីវិតមនុស្សទាំងសម្ភារៈនៅទីបំផុតឧត្តមស្នងលន់នល់បានប្រកាសចំពោះមុខគូសន្ទនាយួនកុម្មុយនីស្តថាស្ថានភាពក្នុងបច្ចុប្បន្នស្ថិតនៅត្រង់ចំណុចដែលរាជខ្មែរទាំងអស់គ្នាងឿងឆ្ងល់ថាតើអ្នកណាជាម្ចាស់លើប្រទេសខ្មែររវាងអស់លោកនិងយើងស្ដេចសៀហនុពុំបានធ្វើអ្វីទេក្រៅពីផ្ដល់ការផ្សព្វផ្
ีใบเหมือนปีปันเนี้ยเต่าบ้วนเหมือนเนี้ยโยงตามระบายกาดับพญาดาวดำสนัยหล่นนลเป็นนุชีนายกรัฐมนตรีหนึ่งชีรัฐมนตรีกระทรวงการเปรียจิตตุจุนเสียนุหายดาวบรรเทาบอกปุ่มสายตามตัวสนาวได้สังกุมเรียนยุ่มนักขายตุลามาเป็นประมุ่นร้อยหกสิบประมุ่น
Nếu dù mai nụ đọt đài lô, trâu nâng thang ai tìm mà phê pram cảnh nha, mà bên rồi hồ sập rộng buôn, xe nụ bàn dùm rạch cách prôm priêng kháng bệnh nịch cắm nâng cá bỏng prạ chứ mưa ra nạ xê rùm đọc dịa công, nâng chứ mùi ra tha bị bá là Hà Nội. Tạm biết chứ cách prôm priêng mùi mình là khả nạ phần này dù thiê, vì bố xe nụ bàn án nụ nhát, đó là cả xã tốc, mù là than tăng lai, khả nông đàn đầy khả mái, cả đất chân chú nào cương à vụt nâng dụt thô bà có rồi hốt đòi tì chùm rộng hái cắt bàn cổng tục cả phát đòi sư biên chìa bì giây hồng cỏ. Tàu con tập prây dịa công nâng con ai kịp hiếp dùn kháng trường. Rồi hốt đã khai mì nà mà bàn bàn bùn rồi chặt sập chít bát sập phía rồi này dụt thô bà có đã pra đòi bùa dùn công mê nê. Bàn trâu bình chùn bì cầm bông phai cầm bông xóm chứa tì đài là xâm phía rẽ tầng nê. Bàn trâu bình chanh bì nếu việc tục tâm linh rồi bỏ sổ viết chân bổ lối rồi hốt đào tí chìm rộng đào tăng nổ tám bụng đàn khmai dương kháng thập bụng. Nói thay thì bằng bây mẹ gà ra mà bằng buồn rồi chặt sập. Xe nụ bàn chạy chanh bị krong phụng bình, đào khmiên krong tục môn. Khlông sức đây bởi cá thà đầm bây phía bà rộng nào bởi tế bà răng. Bằng tớ bị ca chanh đầm nà rồi bỏ xe nụ, sản cá mên là khả nạ căn đà thuân thô là ở khlông Campuchia. Nói thằng ngày thì đập rộng bì khổng phẹt, mời bọn rộng bùn rồi chạy sắp, ai bố chân tông mẹ cả chắp bàn, chỉ thằng năm bê tùm ngôn đập rộng mùi tàun, đã trâu xùm đáo tớ sàn tút này ra thà bị bác bạc đề vật bằng đòa xoan dịa công nộp nông bình. Sẽ ai là thằng ngày thì đập rộng bì khổng phẹt, mời bọn rộng bùn rồi chạy sắp. Ở đám xe này luôn nổ, đã chỉ bà thiên rồi bọc cọng bạc xa ra thầm ơn trái này ra thà bị bác sẵn sàng chết, bàn trở lọc mà đập nông bình vinh, bằng ta bị bán tất tuộc phía bà rốt nó bà tế bằng. Nói thay thì bằng bây mì ná mà bằng bốn rồi chất sắp miền bát tục cam chí chăn rồi bỏ sắc. Đã là bà chẳng, chứ mùi dịa công nó khai xoài riêng. Bây thay bằng tòa màu, tì đọc mùi mì ná mà bằng bốn rồi chất sắp nó phụng bình, sẽ tàn tù dùn kháng chương nó sẽ tàn tù dịa công. Bạn trâu viên cầm tích đòi bà chìa rạc mái, đã đau ra hài đòi ca cảnh cáp rồi bỏ dịa công nó dùn kháng chương lơ tự đầy khả mái. Nói thay thì đọc bì mì ná mà bằng bốn rồi chất sắp. รัฐบาลลอนนอลบันสนาอยุนฮานอยนั่งเหยื่อกงดอกกองทัพรบครวญเจงปีตึกใดขมายเจียกำหัดนัดไงที่ดับพระมีนามาเพิ่มประมวลร้อยเจ็ดสิบปัตตาเซียนุบันพิชาซาตูรเลปีกรงปารีเต้าสัตยานีเกาะสมะเจียมได้ดอยสไลบันโตดอลปาตุกรรมทั้งหลายหายพระดันเตียโตดอลรัฐบาลนึ่งสุเพียจีดปีไฮต์คอนโทรดอลปาตุกรรมดับประชังยุนคอมมินิสต์นัดไงที่ดับใบมีนา มาปั้นประมวลโดยจัดสรรรัฐบาลลอนนอลบานสมรัฐบรรจุนเพสกะจนปีรูปมาครองปารีอมจันนรดำกันตอลหนึ่งใจมสมบูดับใบบัมพลูเซียนุอมพิพฤติกาดอกกัมพูชีแต่เซียนุบานในดังทากัดมินตัวตัวจูบกับกอลต์ปีนิเตสตาบิติกรุบประวันอำนาจเรื่องอำเภอเชลินปีนระบายยวนมาเลยกัมพูชีเรียบเรียงได้โลกซาวมเซกุมา ส่งแสดงได้ตรงนั้นสำหรับแค่นี้สมองคนหนึ่งจุบเรียวเรียบอมรวมจิตจิตีกรุปรอบอันพิสัปดามุนจำบานอันอันตบอดขมายในจิตในยุ่มระบอบลูกลักษมือนหาไปปรึกหมดดอยจำหน่อยในลูกลักษมือนบานตัวตัวบอดมีนถากูนที่เฮียนระบอบลูกไม่กลมนอมเขียนพักษา เอาบังกําเพลิงนภูมิโรคจำไงปีกิโลเมตรปีภูมิกุมเพียงลูกครูเจ้าอธิการวัดโรคบ้านหมกปรับลูกลักษมเอือนจีเมบินเชียกาแต่ลูกลักษมเอือนมันพร้อมเตยชูบโกงติเฮียนระบอบลูกเตดอยลูกสมางทากงติเฮียนดังลูกบ้านรุมลูกเลือกกระดวินในมันออกไปเตยลูกครูเจ้าอธิการองวอลูกสร้างสวัสดิ์เอาแต่ช่วยสมรูปีระกิจนี้ ดำไปตุบสกัดกมอยติเฮียนดังไปกรมนู่รถตะโจจมวยนังริจรถทับยาบาลสำหรับไงนี่คุณโซมันต่ออำนาจในเพียบันตอบในเมียนสิกในบริยายโดยต่อตนีลูกสร้างสวัสดิ์ก็สกจัดรู้ก็ทั่วดำนาเตยจมวยลูกครูเจ้าอธิการดำไปในยี่จมวยปูคุยดังโนแต่ปุ่มบานสำหรับพอลเลยปรบปูกีเตรกาจูบ ชิมวยแต่รูปยมบันนอโดยปุกีมีนบำนองกรันแต่จองกัจบำบะขยมเชียมีบังกวบบัญชีระบอกกีบตอแต่บันนอปรึกษาไอลาลูกครูชาอธิกาก็นิมนต์มาจูบยมจิลึกที่ตีเฮยไอบานดังทาปุกีนึงทัวดำนาเตยโจโจลเลบันตีพนมสรกนัดไงโน
บ้านฉันจีขยมมันพร้อมตัวจูบปุกีตีขยมก่อนเราแต่ทัดเรารึงปังระดายขนมกุ้งจมโฮระบอกขยมเตือขยมตู้ลูกถาสูงประดายจุกุลเมตตากรมคดแข่งปุกีต่อตัวติดไอตกเอาปุกีนอมขณีติดจ่อขยมประการนากรันแต่ส้มปนำพญาเปียปีเบมัดตัวปุกีต่างนุเอาใจนึกกึดดอกกรุษา ระบอบขลุ่นกีขลับพองลูกครูจะอธิการก็ในมณฑลลับตัววิ่งเนื้อปีรัสเซียประมาณเจียมเอาปีทั้งไงดัดเดลมีกรมทั้งใบก็บานหมกส้มจูบขยมส้มก็หมอกขยมปะกายปะกันยกตุ๊บปีรัวส้มสั้นยาท่าอำเภอระเบียบนี้หนึ่งมันการเมียนลางเด็ดเด็ดตัวไงหมกขยมก็ตอบตัววิ่งท่าขยมมันตอน บานดะตุ้ตันดอลแนนามแนนอลายตีขยมกรอนแต่มันจ้องตัวจูบปนอเฮลเลอร์บ้าอ้อลูกแต่งออกนี่บานตัวตู้ซาร์เพียบถากลวนมาประพฤติละเมอเขาฉบับหายพร้อมใกล้กลวนหายเตรมเตาตามกระดวินในระบอกกองกำลังต่อสู้นุขยมสกจัดตุกปีลอยอ้อลูกใกล้กลวนจ้ะนั่งมันยกตัวปีเอาไว้เลยรวยมีกรมตั้งใบเนี่ยก็ตลบ แต่น้อมกองกำลังระบอกลุ่นหมกวิ่งรู้เรียบจำจิกบวนตามกรมเรียนขลุ่นรองจำทั่วเกียร์แบบใกล้จมพวกขยมเหนือจมพวกมุกกรมต่างใบขยมมาเป็นเจ้าท่าแต่เอาลูกดังเตะท่าแต่เอาลูกมาประพฤติในอำเภอมวยประชังนักเรียนในระบอกกองกำลังต่อสู้อย่างนี้เต้าตัวตู้ตู้แบบนาเต้ หายโรคเราจ้องนอนเพียบประพฤติเนื่องเพื่อกบฏแถมเตียดมีเชี่ยมเปื้อแต่เมียนตุ้เต้าประหาจีวัตรจุ่มพวกเนี่ยนะได้บานดักน้อมเอาไปประพฤติอำเภอนี้แต่ได้ทราบการส้มองวอกขยมกลมเอาโยกตัวปีพร้อมแต่งเปี้ยสัญญาในมีกรมระบอบโลกได้ท่านหนึ่งมันเอาเมียนกับหอกแบบนี้การล้างแต่ไงมุกนุ ขยมก็ยลปลอมได้แต่ขยมส้มมันเจะจิตไม่มานอนเตียดถาบ่าวลูกมันกรุบกระดวินในหรือเซลปรัมนิเตทั้งไอ้คราวขยมนั่งมันอัดเอาตราปรนัยดานานามุยแต่บางประพฤติเชียนเปียนนุไรขาดมียาเตียดอ้อลูกเราชบหนีเย่เปี้ยมุสาจะดาวชบบ่มพ่อเมียนกาประชา ปะปุโนขนองกองกำลังในจรณาต่อสู่ไอเรื่องปฏิปัตสนาหารเวียงบุรุษนังสตรีตัวใบวิจีทอมจีระบาสัตว์ลูกแมนป้นแต่ยืงมันเต้ากลุ่มเรียมกับไฮมันคัดมังคอมกีสอกลอยคือเต้าทั่วเอาสอบติดตามเฉพาะปีนี้ระบอกขมายยืงประสันบ่าวลูกน้ำมันเนี่ยบานทะเลตะกนองอ่อนลงสนา เลือรูปนรีนามแนนุเต้าปรับเมกาอิปตอครุนเอาดังหายส้มเอาช่วยทัวจีเมบาเจ้ามหาโจสได้ดังดังรวยเรียบอาเปียปีเตียตามตำเนียมลอบได้เมรูปยมตัวหรือเมบินเชียกากรุบกรองหมกช่วยดังหรือทัวจีอัตปะได้ขนมปิธีมงกุลการนุผ่องได้โดยชนะขยมสังคมตุกจิมุนทาอโลก มุกเชียกรุปตามเปียสัญญาได้นังทัวกองกำลังต่อสู้ระบอบยืงมีนวินัยไทรทโนมีนยุทธโธซ้อมเจียกองกำลังต่อสู้บำราเจียดนังไปเจียประวัติจิตสนาหะระบอบยืงเอาพดปิดตุกวิตเนียเต้าไงหมกนิฮาวิจิกูลยุบายดอตรมเต้าระบอบ จลนาอิสระรุ่งไม่บำราเจียดดักน้อมโดยลูกเสื้องอกไทยได้เจียวิระบรอดอชนาบรบกไม่ยืงเขียมโซมไม่ออกลูกบำเพ็ญเจ้าในเรื่องสร้างมองแดงประมาณนุตุกถ่าเจียสบันติดจ่อหายเขียมโซมบวงสรวงกุนประตนาตรายนึงเทพดาราซาปฏิกรรมไปเจียสวมช่วยไทยราซากาเปียลูกแน่ต้องออกเนียเอาจูบแต่นึงสิกได้ศก กรุปประกาศเอาชนะอเมริกาตะวันตกตุรกีขนมกาต่อสู้กับเราประเทศจีนนั่งไปเจียบรอดมายืงกับใบอาคารลอยเหนือเปลือกตลบ
ដែលខ្ញុំបានទទួលលិខិតមួយច្បាប់ពីអគ្គលេខាធិការដ្ឋានបញ្ជាឲ្យខ្ញុំជ្រើសរើសងាយទីហិនរងនិងយុទ្ធជនចំនួនថ្មីមានគ្រូបង្រៀននិងអ្នករាជការជាដើមចំនួន20នាក់ឲ្យទៅចូលរៀនសាលាវឹកវើងងាយទីហិនរងចំនួនទី1នៅឯទីបញ្ជាការកណ្ដាលលើភ្នំដងរែក ក្នុងចំណោមងាយទីហិនរងដែលខ្ញុំត្រូវជ្រើសរើសនោះមានសិទ្ធិសឹងតែពួកនាយទីហិនរងដែលបានប្រព្រឹត្តខុសឆ្គងពីថ្ងៃមុនពួកនោះក៏កើតចិត្តសង្ស័យថាខ្ញុំបានដាក់ទោសគេបញ្ជូនឲ្យទៅជំរុំភ្នំតាងិលលើភ្នំដងរែកបាទខ្ញុំសូមផ្អាកត្រឹមប៉ុណ្ណេះខ្ញុំនឹងបន្តនៅភៀសបន្ទាប់នៅសប្តាហ៍ក្រោយមុននឹងបាយពីបងប្អូនសូមទោស ខ្ញុំសូមជូនកំណាបីវៈរបស់ខ្ញុំទុកជាការត្រេះរិះដែលខ្ញុំបានដកស្រង់ពីគុកគ្មានអាគារនៃក្រមចំណងជើងថាប្រជាបរតខ្មែរជាម្ចាស់អំណាចដីខ្មែរទូលីធំល្វឹងល្វើយឥឡូវតូចហើយតូចតិចពុនកើតលិចយួនសៀមបានលួចប្លន់អស់ច្រើនចំនួនស្ទើរគ្មានសល់ កុំឆ្លោះសំឡាប់ខ្មែរគ្នាឯងនាំទុកចំបែងរះខ្វាយខ្វល់សាមគ្គីធ្លុងមួយខ្ពស់សែនសល់រះលែងអំពលបានសុខសានលទ្ធិប្រជាធិបតេយ្យល្បីនាំញាតប្រុសស្រីធ្វើឲ្យបានពលរដ្ឋខ្ពស់លើដែនដានមន្ត្រីប៉ុន្មានជាខ្ញុំរះ បាទពីខ្ញុំបាទជាថងសាវិទ្យុខ្មែរពិភពលោករៀបមិនហ៊ុនសែនបានឆ្លើយតបទៅនឹងជំហររបស់អ្នកដែលជឿថាគណៈបក CPP មិនហ៊ានរំលាយសង្គ្រោះជាតិអាខ្វាងវាថាកុំលេងជាមួយដេជោវើយភ្នាល់100យកតែមួយរៀលបាទសែនហើយមិនរំលាយសង្គ្រោះជាតិនោះប្រកបណាស់យើងមិនចង់ឃើញគណៈបកកាន់អំណាចដែលការហួសហេតុដូចនេះទេ យើងនៅតែសង្ឃឹមថានៅនេតិចុងក្រោយអាខ្វាងវាក៏នឹងបដូរចិត្តហើយបណ្ដាយឲ្យសង្គ្រោះជាតិមានជីវិតតទៅទៀតព្រោះវាបានសម្រេចគោលបំណងរបស់វាទៅហើយគឺធ្វើឲ្យគណៈបកនេះចុះខ្សោយអត់មានចង្កូតអត់មានមេដឹកនាំអត់មានស្អីនោះបាទហើយវាអាចនឹងជ្រើសរើសគ្នាវាឲ្យឡើងមកកាន់ជំនួសយើងចាំមើលតទៅទៀតបាទរឿងនេះ ទាំងនេះព្រោះថាពេលនេះមិនមែនជាឱកាសដំបូងនោះទេដែលហ៊ុនខ្វាងបានបង្ហាញមតិអន្តរជាតិថាវាចេះបត់បែនចំពោះពាក្យសន្យាថាវានឹងកាត់ដៃស្ដាំក្រវែងចោលបើវាស្នើសុំឲ្យស្ដេចទីងមោងលើកលែងទោសលោកសំរង្ស៊ីដោយលើកមុនទៀតនោះយើងទាំងអស់គ្នាក៏ដឹងអស់ទៅហើយថាអានេះវាមិនដែលប្រកាន់ ពាក្យសន្យាស្អីផងវានោះទេស្រេចតែស្ថានភាពចំពោះមុខវាអាចដើរតួជាយក្ខក៏បានជាទេវតាក៏បានទាំងអស់ក្នុងពេលជាមួយគ្នាមានក្រុមខ្មែរខ្លះទៀតដែលប្រាថ្នាចង់ឃើញគណៈបក CPP រំលាយសង្គ្រោះជាតិចោលទាំងនេះគឺដើម្បីបង្កជាបរិយាកាសឆាបឆេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរទ្រាំលែងបាន ហើយក៏ទៅចូលរួមក្នុងសកម្មភាពហិង្សាណាមួយរបស់ក្រុមគេនោះបាទសប្តាហ៍នេះមានខ្មែរជាច្រើនក្រុមដែលរងចាំតែមេដឹកនាំណាចេញមុខមកដឹកនាំពួកគេតែប៉ុណ្ណោះដែលការនេះនឹងធ្វើឲ្យពួកគេហ៊ានក្រោកឡើងយ៉ាងសស្រាក់សស្រាំប្រឆាំងនឹងពួកមហាចង្រៃដែលកំពុងក្តាប់ក្តោបអំណាចក្នុងគ្រប់វិស័យនៃខណៈនេះ អាកប្បកិរិយាចរឡោមខាមរបស់ហ៊ុនខ្វាងដែលមានចំពោះប្រជាពលរដ្ឋខ្មែរដែលមិនគាំទ្រវាបានធ្វើឲ្យមានខ្មែរជាច្រើនប្រាថ្នាឃើញហ៊ុនសែនហើយនឹងក្រុមគ្រួសារបពពួរវាវិនាសសន្តិឆាប់ឆាប់រហូតដល់ធ្លាប់ធ្វើពិធីដាក់បណ្ដាសាយ៉ាងខ្លាំងក្លាទៀតផងតែការទាំងអស់នេះវាអត់បានទទួលជោគជ័យអ្វីទេ បាទការប្រើកំហឹងទល់កំហល់ហើយនឹងបំណងអាក្រក់ទៅលើអ្នកដទៃនោះពុំមែនជារឿងល្អទេក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់បានប្រៀនប្រដៅពីការមិនចងពៀរវេរា
ព្រោះគ្មានកម្មពៀណាអាចបញ្ចប់បានដោយការចងពៀនោះឡើយអ្វីដែលយុត្តិធម៌បំផុតហើយមិនលំអៀងទៅខាងណាជាទីបំផុតនោះគឺច្បាប់ធម្មជាតិបាទតែជាច្បាប់ស្ដីពីកម្មផលគឺអំពើដែលមនុស្សយើងធ្វើធ្វើល្អបានផលល្អធ្វើអាក្រក់បានផលអាក្រក់និយាយអញ្ចឹងលោកអ្នកនាងដែលចង់តស៊ូរំដោះប្រទេសជាតិច្បាស់ជាមិនពេញចិត្តទេ សព្វថ្ងៃអាខ្វាងមុខដូចខ្មៅទៅហើយការនេះក៏បង្ហាញថាជាផលនៃកម្មអាក្រក់របស់វាផងដែរហើយយើងចង់ឃើញព្រះជាម្ចាស់បញ្ជូនកម្មរន្ទះផាំងផាំងមកលើម្បែងក្បាលវាឲ្យវាស្លាប់តែហោងទៅព្រៀមព្រៀមតាមអំពើប្រព្រឹត្តរបស់វាដែលមានមកលើមេដាកម្ពុជាមកលើស្រុកខ្មែរមកលើប្រជាពលរដ្ឋខ្មែរនោះតែ ព្រះសម្មាសម្ពុទ្ធមិនមែនជាព្រះជាម្ចាស់ទេព្រះអង្គជាមនុស្សធម្មតាដែលបានរកឃើញចម្លើយទៅនឹងបញ្ហាការរស់នៅរបស់មនុស្សយើងតែប៉ុណ្ណោះដូច្នេះបាទលោកអ្នកនាងចង់បានអន្តរាគមន៍ពីព្រះជាម្ចាស់ដែលក៏មានឲ្យជ្រើសរើសច្រើនអង្គណាស់ដែរមានព្រះយេហូវ៉ារបស់សាសនាគ្រីស្ទឬក៏ពួកហេប្រ៊ូព្រះអាឡោះរបស់អ៊ីស្លាមព្រះអេសូព្រះនារីរបស់ ហិណ្ឌូបាទព្រហ្មញ្ញសាសនាលោកអ្នកនាងត្រូវតែងាកទៅជឿសាសនាទាំងអស់នោះបាទហើយងាយបំផុតសម្រាប់ខ្មែរយើងគឺសាសនាព្រាហ្មណ៍ឬហិណ្ឌូព្រោះខ្មែរយើងកាលពីអតីតកាលក៏ធ្លាប់គោរពព្រះអេសូគោរពអង្គគោរពលិង្គគោរពគោបាទមកក្រាស់ក្រៅចាំរហូតមកដល់សព្វថ្ងៃនេះក៏មាន យ៉ាងណាក៏ដោយក្រន្តែប្រាប់ខ្លួនឯងថាគោរពព្រះនេះព្រះនោះតែម្យ៉ាងមិនគ្រប់គ្រាន់ឡើយត្រូវប្រតិបត្តិតាមមាគាគឺផ្លូវដែលម្ចាស់សាសនាគេបានគូសវាឲ្យដើរចង់ឲ្យព្រះអេសូជួយទាល់តែធ្វើពិធីសែនព្រេនបូជាយញ្ញត្រូវសូត្រគាថាអាគមផ្សេងៗជាប្រចាំមិនមែននៅស្ងៀមស្ងៀមមិនដែលតាក់ទងនឹងព្រះផងដល់ពេលត្រូវការជំនួយ ក៏ស្រែកសុំឲ្យព្រះជួយព្រះណានឹងមកជួយបំនឹងស្កលគ្នាផងនោះចំពោះព្រះពុទ្ធក្នុងពុទ្ធសាសនាយើងពុទ្ធសាសនិកមិនអាចសុំអ្វីពីព្រះអង្គបានទេព្រោះមានការពិតនេះទៅហើយគឺអត្តហេអត្តនោនិថាបានសេចក្តីថាខ្លួនយើងនឹងហើយដែលជាទីពឹងរបស់ខ្លួនមួយទៀតគឺមានតែអំពើរបស់យើងនឹងហើយដែលអាចជួយយើងបាន បាននិយាយចុះនិយាយឡើងវាវិលវល់ហើយក៏នៅតែរោគដំណោះស្រាយជូនបញ្ហារបស់មេត្តាកម្ពុជាយើងពុំបានបាទនៅតែរោគមិនឃើញមិនដឹងឲ្យធ្វើល្មិចដូច្នេះខ្ញុំសូមសរុបថាកុំពឹងមេឃពឹងផ្កាយបើចង់ឈ្នះយើងត្រូវតស៊ូប្រើកម្លាំងកាយនិងសតិប្រាជ្ញាស្មារតីរបស់យើងតែបើយើងធ្វើអ្វីវាមិនកើតក៏នៅមានច្បាប់ធម្មជាតិ គឺច្បាប់នៃកម្មផលចាំជួយជំរះសេចក្តីឲ្យយើងបានមួយថែមទៀតបាទមិនដឹងកាលណាទេក៏ប៉ុន្តែវាគិតមិនផុតបាទឈុនយ៉ាសិតនិងក្រុម CFF បានធ្វើការនេះមិនបានសម្រេចកាលពីចូលសហសវត្សថ្មីឆ្នាំ 2000 ព្រោះបញ្ហាផ្សេងៗបាទមានមនុស្សក្បត់នៅក្នុងនឹងរើសមនុស្សមិនត្រឹមត្រូវឲ្យពួកសត្រូវវាចូលមកបានអីចឹង ឬក៏ធ្វើការសម្រេចចិត្តរហ័សពេកបាទនេះក៏ជិត 20 ឆ្នាំដែរហើយលោកអ្នកនាងណាចង់គិតដោះស្រាយបញ្ហាកម្ពុជាតាមរយៈហិង្សាបដិវត្តដោយក្រុម CFF ទៀតក៏សូមអញ្ជើញបាទគ្រាន់តែសូមឲ្យគិតគូរឲ្យដល់ទីជំរៅកុំឲ្យឆ្លោះឆ្លោយដោយឈុនយ៉ាសិតប្រកបណារឿងបែបនេះវាត្រូវផុសចេញពីខាងក្នុងមកបាទ សម័យសព្វថ្ងៃយើងមិនអាចទៅបង្កតបទីងឲ្យសៀមឬក៏ប្រទេសណាគេជួយយើងបានដូចដើមទៀតហើយគឺយ៉ាងហើយណាក៏ជួយឲ្យដីធ្លីនៅនោះដូច្នេះចាំបាច់ត្រូវខ្មែរពីខាងក្នុងក្នុងចំណោមទីហ៊ានខ្មែរក្នុងចំណោមតកោបាល់ខ្មែរក្នុងចំណោមអាវុធហត្ថខ្មែររឿងនេះធ្វើបានទេបាទ มันจำบัดตัวกายปิงสมาร์ทดิกันตะเนี่ยนาดำเนินกับเพลิงมันเองก็อาจเธอบานมันท่าอาควางเวประหยัดอย่างนานโอเต้กว้างเมียนเปลพลัดเสียดเจียมันคานบ่า
อารมณ์ในเนียงเป็นสตับจิตติกรบรับอ่านขยมสมอนุญาตชอบสมระมวยระยะบาปรวมเมียนปัญหาเซมเซนเนตเตอร์บุ๋มปิงไอขยมก็สมวากองคลาดได้ดิฉันจับปิดไงในเต้าอ่านนึงเหมือนเมียนปีนี้พินุจุลนี้เนี่ยสตับบ่านี่คือเจี๊ยสมเลงหรือว่าขยมจงกราวจำจูบเนียน